ះឃើញសពយុវជនម្នាក់ស្លាប់អណ្ដែតទឹកក្នុងស្រុកស្អាងសពយុវជនម្នាក់ដែលមានវ័យប្រហែល25ឆ្នាំត្រូវបានព្យាបាលប្រទះឃើញអណ្ដែតទឹកកាលពីរសៀលម្សិលមិញនៅចំណុចកំពង់ចម្លងវត្តសេតបោស្រុកស្អាងខេត្តកណ្ដាលលោករស្នីតូសេងសុជាតិអធិការស្រុកឲ្យដឹងថាជនរងគ្រោះមិនស្គាល់អត្តសញ្ញាណអាយុប្រហែល25ឆ្នាំស្លៀកខោខូវប៊យពណ៌ទឹកបិចជើងវែងពាក់អាវយឺតដៃវែងសម្បុរខ្មៅស្រអែមមានសាក់រូបនៅលើដើមទ្រូងខាងឆ្វេងនិងកម្ពស់1.67ម៉ែត្រក្រោយពីសមត្ថកិច្ចចោះធ្វើកសោវិច័យរួចបានប្រកល់ជូនទៅគណៈកម្មការវត្តស្បោរងចាំសច្ញាដែលបាត់ខ្លួនសមាជិកមានភិនភាកស្រដៀងជនរងគ្រោះមករៀបចំធ្វើបន់តាមប្រពៃណីចាប់សិនបើបងប្អូនណាដែលបាត់នៅសមាជិកគ្រួសារអាចមកតំណងនៅក្នុងវត្តសិតបោចាដែលមានភិនភាកនោះគឺពាក់ខោកបយពណ៌ទឹកបិចជើងវែងពាក់អាវយឺតដៃវែងស្បោខ្មៅស្រអែមមានសាក់រូបលើដើមទ្រូងខាងឆ្វេងនិងមានកម្ពស់1.67ម៉ែត្រចា